អរុនសួស្តីជំរាបសួរអស់លោកអ្នកនាងកញ្ញាមីមីនិយាយតាអ្នកស្ដាប់កម្មវិធីកពិតមតិខ្មាំងជាទីគោរពនេះជានាទីកពិតមតិខ្មាំងថ្ងៃនេះបន្តទៅទៀតនិយាយជាមួយនឹងជាមួយនឹងលោកគ្រូវេយោលោកមានសញ្ញាបត្រខាងគរុកុសលហើយដែលបានបង្ហាញអំពី21យ៉ាងបាទ21វិធីឬក៏ថារូបមន្ត21យ៉ាងដែលថាដើម្បីឲ្យកូនយើងរៀនបានទៅឆ្ងាយដែលគាត់ប្រើពាក្យរៀនបានទៅឆ្ងាយដូរពាក្យថាឲ្យរៀនបានប្រកែនេះព្រោះខ្មែរយើងចូលចិត្តថាធ្វើម៉េចឲ្យកូនរៀនប្រកែណាយើងចាប់អារម្មណ៍អារឿងនឹងច្រើនណាប៉ុន្តែដែលគាត់ប្រើពាក្យថាកូនរៀនបានទៅឆ្ងាយនឹងវាមិនមែនបានសេចក្តីថាវាតល់ថាប្រកែនោះទេសំខាន់នឹងវារៀនទៅឆ្ងាយបានដែលថាវារៀនទៅកើតចេះតែទៅកើតឲ្យតែវារៀនចេះតែទៅកើតវានឹងបន្តវានឹងកើណានេះជាការពិតរបស់អ្នកមនុស្សយើងណាអត់ទៅកើតឲ្យពីព្រោះវាមានអ្នកខ្លះហ្នឹងរៀនដន្តិចហើយណែឈប់ទៅរៀនណានេះខ្ជិលរៀនមិនកើតអានឹងវាមានចឹងបានជាគាត់ប្រើពាក្យថារៀនទៅឆ្ងាយបាទដោយសារតែមិញហ្នឹងអ៊ំលោកចូលអ៊ំមិនចង់លោកចូលចង់ឲ្យលោកគ្រូគាត់នៅឲ្យស្មើដៃរបស់គាត់អំពីរឿងទី1ទី2ទី3ឯម៉េចហ្នឹងឯងថ្ងៃនេះហ្នឹងអ៊ំចង់បន្ថែមបន្តិចទៅនឹងរឿងឪពុកម្ដាយជាពិសេសក្នុងរឿងថាឪពុកម្ដាយនឹងចេះតែដេញកូនហែងត្រេកយប់ហើយទេអាស្អីនឹងបាក់ខោធានទៀតណាហែងបបាក់ដាស់ទៀតណាត្រេកយើងដេញតែកូនទេហើយនឹងហែងទៅធ្វើ homework ធ្វើ homework មែនណែណែយកទៅគួយតុកធ្វើ homework ធ្វើ homework ទៅម៉ែអូននោះមកគួយមើលទូរទស្សន៍អត់នេះអំលើកឧទាហរណ៍ជាក់ស្ដែងអញ្ចឹងដើម្បីណែជម្រាបជូនបងប្អូននឹងចែដល់អញ្ចឹងទៅយើងត្រូវដឹងថាយីតាមពិតឪពុកម្ដាយនឹងគឺមានភារកិច្ចអំហៅថាមានភារកិច្ចដល់ទៅបូជាខ្លួនដើម្បីកូននឹងណាបូជាខ្លួននឹងមិនបានដែលទៅសម្រាប់ខ្លួននោះទេក៏ប៉ុន្តែមិនមែនបានសេចក្តីថាអីខ្ញុំជាពុកម្ដាយធ្វើការហត់ណាអូយចាំពេលលៀបរបស់ខ្ញុំនឹងណែអត់មានទេពេលលៀបរបស់ខ្ញុំអត់មានទេមានដែរប៉ុន្តែពេលលៀបរបស់កូននឹងគឺជាអតិភិបអតិភិបមិនពីព្រោះយើងត្រូវចាត់ចែងពេលលៀបរបស់កូនសិនចាត់ចែងពេលលៀបរបស់កូនឲ្យបានមុនចាត់ចែងពេលលៀបរបស់កូនឲ្យបានមុននឹងយ៉ាងម៉េចថាបើកាលណាយើងដេញកូនឲ្យទៅដេកហើយយើងមកមើលទូរទស្សន៍តែងតែអត់ស្រួលទេអត់តែងតែមិនកើតទេពីព្រោះអ៊ំធ្លាប់សង្កេតឃើញអាហ្នឹងណាកូនវាលួចបង្ហើបទ្វារមកស្ដាប់ទូរទស្សន៍ណាធ្លាប់ឃើញអាហ្នឹងច្បាស់ចាស់បាទឃើញច្បាស់ចាស់អញ្ចឹងហ្មងព្រោះយើងអត់ដឹងយើងស្មានថាកូនហ្នឹងឯងមើលតែសត្វដេរឆានណាដេញហែងយកទៅណែចាក់សោទៅហើយទៅដេកទៅគឺចឹងឥឡូវនេះអញពេលវេលារបស់អញវិញម្ដងហើយព្រោះអញបានដាំបាយហើយស៊ីហើយមើលហើយ homework ហើយបើចឹងឥឡូវនេះដល់ពេលរបស់អញវិញម្ដងហើយទៅដេកបាទកូននឹងទៅដេកអត់កើតទេបាទអានេះដល់ចឹងទៅបាទតែថាយើងត្រូវបូជាយើងត្រូវបូជាយើងត្រូវលះបង់ខ្មែរយើងត្រូវលះបង់បាទយើងត្រូវលះបង់ឲ្យជាឪពុកម្ដាយបើមិនចឹងនេះកុំធ្វើឪពុកម្ដាយត្រូវដឹងថាដើម្បីធ្វើឪពុកម្ដាយយើងគួរយល់ចាស់គួរយល់ថាដើម្បីធ្វើឪពុកម្ដាយយើងនឹងបានជោគជ័យបើសិនជាយើងចិញ្ចឹមកូននឹងហើយបានទៅជោគជ័យជោគជ័យនឹងគឺក្នុងន័យថាមែនកូននឹងវាទៅខូចណែលយថយតែប្រទេសតែផ្ដាស់នោះអានឹងយើងជោគជ័យហើយជោគជ័យមែនបានទេថាអូកូននឹងណែមកបានធ្វើធំណែហោលុយបានអីណាអញ្ចឹងមែនអញ្ចឹងទេមែនអញ្ចឹងទេណាសំខាន់នឹងរឿងថាកូននឹងទៅបានល្អប្រសើរនឹងគឺតាល់តែយើងនឹងឯងលះបង់ហើយបើយើងអត់យល់អាត្រង់នឹងទេយើងកុំធ្វើកុំធ្វើម៉ែអូ
อมอมถามจังเด้นี่ยายนี่ดอลยุวชนทั้งหลายแม่นถ้าตรําทําไมเอาเด้ยุวชนทั้งหลายดอลบิติติดนึงคลายเต้าจําแม่เอาเนาะสดับอันนั้นให้เตรียมคลวนเต้าធ្វើจําแม่เอาระเบียบไม่อมทลอบเธออ่ะแม่เอามันดังไอ้นั้นให้ทลอบเธอให้ให้ดังถ้าคอกโคกติๆอ่ะเนี่ยไอ้มีสํานางน่ะได้บ้านสดับกรรมวิธีนี้เรียบจำคลวนเต่าเถื่อเจ้าแม่เอาระเบียบแม่นะสมบันตาเตี้ยลูกครูนะมาอากุลเอ็มสำหรับกรรมที่ระบองกระเปิดให้เขียนสมอากุลดอกกิตยุทธ์อภิบาลหมวกใจใจจูนในกาสระคือระบอกยมนี้เขียนสมจำเรียบอันไทยมันติดไปเรื่องบริจาคไปเรื่องแหลมมองยืนชิมไอ้เออวิวิชาอันปิดยืนตรายการบัจังไอ้โกนการทำมินจุกจีตอนบริจาคอัจฉริยะมันเป็นบริจาคอัจฉริยะไอ้ลุยอัจฉริยะตัดทิ้งไอ้บัจังบานในอันนั้นเป็นบริจาคในอันนั้นสำหรับโกนตัวเนี่ยบริจาคโดยทับได้เงาโกนตะกิ้งให้ยืนในบางตัวตัวมือปัญหามวยโกนหมดเลยไม่กันเขาพิเออันก็ในมือตัวประมาณส่วนอันตะกิ้งมือขังนะกินยังขังอ่านนั่งก็กินอ่านลุได้ให้ก็ลุยบางมือตู้ตู้มาเวงมาให้เราตู้ตู้ยิงบางดึงคลังคลังอ่านลุกินขนมกุยสับตู้ตู้ประดาเกิดประดาเมื่อไรใส่หลังก็ตะกินอ่านกรุบบริจาคขยมมันดังเจลึกมันจะเยี่ยงนะบริจาคแล้วบองระบอกขยมเจี๊ยบปุกมาได้ลึกโกนปนาเลยขยมมันดังขยมไปไปชาร์นไปไงนะมือขยมดึงลึกเรื่องบริจาคปีใหม่เรื่องมือดำไปโยอันนั้นมาดักจูนมาเมามันดำไปดังท่าทายยืนกู้บริจาคไอ้เกล้าบ่าบ่าแล้วเข้มส้มบรรดาในกายสลายคือปีรูปมุนจังมาเพย์มวยนั้นเข้มส้มตลอดเลยดับบุญบ่าดับบุญนั้นมุดแต่โดนเลยจ้ะดักด้วยกันนายนอมโกนจ้าเอเมียนหัดพอลมันเมียนมายนอมโดยขยมเมียนปุ่มะโกนใส่ขึ้นมาเนี้ยกิสาจันให้ปุ๊กเข้มในยีเคธาจังเข้มทางใจละจังบ่าวเวจังทารินสลานิสลานุทุกอวิสมาจัตเตอปุ๊กเข้มทางใจอัดเลยปุ๊กเข้มอุตติยะเข้มจันอัดมินสมาจัตตามเขาเข้มในแบบอดีนสลานิสลานุเข้มสำกอลคือจังคิดคิดบ้านจังแม่นแต่ยินสลานึงปันโกนึงสมาจัตอัดสมาจัตเลยเราคนเข้มมีสลามุ้ยแต่ในจิตในขังเล็กนั้นบอกขยมเอาดีนนั้นประคำมุ้ยดีนนั้นขยมจะในบ้านมาเพย์ปรำป้อนนั่งไม่ชนะขยมทักขยมอดถือกับหอกทนนั่งได้สกัดขาดมาเพย์ปรำป้อนไม่ชนะออลูกเจริญกุลนั้นมาเพย์ปรำป้อนกุลบุญนับหมื่นเอาคนเรียนสลาไปเป็นจัดให้ไปไม่ได้ไปเตือนนั่งสบายจะนั่งก่อนหลับไปเตือนนั่งดกดูอูลกลางอารานั่นไงปนแต่ปีก็ดกดูนังขยมก็ดังในระโกนไม่สบายจัดจังเงาะไปเตยไปเหม็นกุยนึกยืงประมาณเตนะวีสบายจัดจังเงาะมันไปช่างไงไปยืงมาละหายไปเหม็นไปเข้าเข้าอะไรก็รักคณีสบายจัดบ้านเสร็จเพียบบริเรียนนั่นนี้จะนั่งบ้านมาเพย์พรำปอนมาฉน้ำปนแต่ขยมบางร้านระดับมังระดับแต่นกจีจุนห้องเปิลมังเหมือนปนแต่กาใส่จังเงาะเทียบมันเงยบานจูบมาละหายขยมสมรจิตตามคนขยมดาวเบียนหัดพอลมวยกีบานเรียนสลาขนงจำนำสลาใบขนงสระอเมริกอันนึงขยมกระดุบกีผู้กีจังบานนั่นนั่งเองให้กุมอะไรคนจังเรียนอยู่ไอ้ขังไอ้มาเอาด็อกเตอร์หรือก็มาเอาเสียงจังคนนั่งแต่ด็อกเตอร์หรือก็แต่ฟาร์มาซิสต์มามุกไอ้จังได้ขังไอ้ขังฟาร์มาซีขังลุทนามะงั้นฟาร์มาซีมุกอัดแข็งขังนึกอัดมากะเราหดดอกเดียวให้เห็นบิสเนสเห็นบิสเนสผู้อัดปานลุยชายผู้อ่านมุกมุกปีได้อัดมีประโยชน์อันนี้ครั้งดีเราบันดังเดียดให้ประคำให้คนเรียนในขังด็อกเตอร์ขยมมีนอุติฮอมวยจูนในขังกันดาในมงเรียนมีนมาเนี่ยนั่งเรียนด็อกเตอร์เรียนหมายได้ยินด็อกเตอร์เรียนบางระมัดแต่ฉันก็ไอ้เมียนบางถ้าด็อกเตอร์เตยกิลินอุปทานจิกาก็เรียนอยู่บางขังนั่งเตยบางให้หัวสัญญาบัตรจูนไม้ไม้จังบางนั่งจูนไม้ปัญญมแต่เธอการบิสเนสไปอันนั่งเกี่ยวเรื่องมวยได้ชื่อบอมพอดได้คำอบรมบุญชนะเสียประหารคืออาจารย์บ้านหลังนั้นเป็นเรียนนำใบใหม่สมเมตตาจำเชื่อชีวิตเบี้ยเชื่อชีวิตเบี้ยมันเป็นชีวิตยืนดีมีแต่ยืนอ้อมตามเบี้ยแต่หลังขยมโยนยังอ้อมตามเบี้ยแต่ในนอมเบี้ยแต่บางคนไอเรียนเดินขาอุมาเรียนขังวิจารณ์ดัดคนไอบ้านใส่กี่คลา
អាចខាតពីបណ្ណាអាចយូរបណ្ណាប៉ុន្តែឲ្យមានហេតុផលសូមណែនាំកូនឲ្យមានកុំបង្ខំកូនដើម្បីឲ្យរៀនដើម្បីកិត្តិយសយើងកិត្តិយសយើងទុកម្ល៉េះទៅរឿងកូនកិត្តិយសកូនស្អីដែលកូនសប្បាយចិត្តបើគាត់បានកិត្តិយសយើងឲ្យកូនអត់សប្បាយចិត្តអានឹងនឹងបានដូចជាកូនមួយនឹងយកសញ្ញាបត្រជូនម៉ែម៉ែម៉ែចាំបានខ្ញុំជូនម៉ែប៉ុន្តែខ្ញុំទៅធ្វើការនៅនោះវិញបាទអានឹងខ្ញុំមកថាតាមចិត្តដែលយើងចង់នឹងយើងបានបំផ្លាញកូនមួយជីវិតណារឿងហ្នឹងណែអញ្ចឹងណែខ្ញុំហៅថារៀនដឹកនាំប្រជាធិបតេយ្យម៉ែអូជាច្រើននឹងអត់ស្គាល់ប្រជាធិបតេយ្យទូទៅផងដែរណាហើយអ្នកខ្លះនឹងយល់ថាអេក្នុងគ្រួសារប្រជាធិបតេយ្យអីអត់ការទេអីណាអញ្ចឹងគេនិយាយថាអញ្ចឹងច្រឡំហើយរៀនដឹកនាំប្រជាធិបតេយ្យដែរហើយខ្ញុំប្រាប់ហៅថាដឹកនាំនឹងគឺយើងរៀនលបែងនឹងជាមួយនឹងកូនយើងដឹកនាំឲ្យកូននឹងប្រជាធិបតេយ្យផងហើយយើងប្រើប្រាស់អានឹងដើម្បីចរចាជាមួយកូនពន្យល់កូនថាណែវិជានេះល្អជាងហើយកូនអីណាអញ្ចឹងណាទេខ្ញុំនិយាយនេះដូចជាផ្អែមល្ហែមល្អប៉ុន្តែតាមពិតខ្ញុំបានផ្លាញតិចតិចអស់ហើយកូនវាតតែខ្ញុំធ្វើឡើងវិញបានកើតអត់ទេអានឹងចេះរឿងនេះសំខាន់ផុតខ្ញុំធ្លាប់យកពាក្យអង់គ្លេសមួយខ្ញុំនិយាយពាក្យអង់គ្លេសនិយាយសិនគេថា making a mistake is human know and correct that mistake is divineឥឡូវបកប្រែជាខ្មែរខ្ញុំមិនដឹងពាក្យ divine បកប្រែមកអីណាគេថាធ្វើកំហុសជារឿងមនុស្សធម្មតា divine នឹងគឺទេវៈបាទទេវៈបាទហ្នឹងហើយធ្វើកំហុសជាមនុស្សធម្មតាដោយបងធ្វើកំហុសជាមនុស្សធម្មតាប៉ុន្តែទទួលស្គាល់កំហុសហើយនឹងកែបានអានឹងជាទេវៈបងប្អូនស្រុកខ្មែរអ្នកធ្វើកំហុសណាក៏ធ្វើកំហុសដែរមានអ្នកណាមួយដែលក្នុងមួយជីវិតមិនដែលធ្វើកំហុសបាទនឹងអត់មានទេអត់មានទេម្ល៉េះហើយទទួលយកកំហុសមកកែដើម្បីកែឲ្យត្រូវទៅថ្ងៃក្រោយអាហ្នឹងយើងមើលលើពួកអស់លោកអ្នកមើលលើ Facebook ឃើញច្រើនកំហុសជាមេរៀនសម្រាប់ទៅមុខទៀតដើម្បីកុំឲ្យធ្វើខុសនឹងទៀតអាហ្នឹងដើម្បីកុំឲ្យធ្វើខុសត្រូវទទួលអាហ្នឹងជាកំហុសហើយកែកំហុសនឹងទៅអឺតែខ្ញុំក៏ចឹងដែរខ្ញុំដឹងពេលខ្ញុំបង្រៀនកូនខ្ញុំជាគ្រូបង្រៀននៅសាលាមានខ្ញុំដឹងមានកន្លែងខុសរបស់ខ្ញុំរហូតដល់មកវាទេថាកន្លែងណាស់នឹកស្ដាយបើមិនទេប៉ិនមានកន្លែងខ្លះខ្ញុំធូរពេកមែនបងប្អូនគេថាខ្ញុំថាកូនខ្ញុំយកតែម្រាមដៃវាបង្វល់ខ្ញុំបានណាហើយខ្ញុំទទួលស្គាល់ខ្ញុំឲ្យកូនខ្ញុំបង្វល់ខ្ញុំម្រាមដៃបានឲ្យតែបានជោគជ័យជន់កូនស្រីទាំងពីរហ្នឹងបង្វល់តាមចិត្តពួកវាមើលវាស្ដាប់ខ្ញុំនិយាយដល់ហ្នឹងគាត់ថាគាត់បើគាត់ទទួលស្គាល់បង្វល់នឹងក៏បង្វល់មានដល់ថាថាប៉ាឯងទិញ iPhone ខ្ញុំពេលណាក៏បានស្រែកចិត្តអត់ទេអត់ទេដូចគាត់បង្វល់នេះថាខ្ញុំចាំមួយតែខ្ញុំជម្រាបជូនចាំមួយកូនខ្ញុំដើរចូលបន្ទប់ជាប់បន្ទប់ខ្ញុំហ្នឹងឯងប្រា Dad I'm thirsty តាប៉ាខ្ញុំស្រេកទឹកដឹងធម្មតាយឺមឯឪធម្មតាប្រាប់ថាកូនឯងទៅយកខ្លួនឯងទៅមិនអញ្ចឹងខ្ញុំចង់សាកមើលហើយដើម្បីចាំអាហ្នឹងយកទឹកមកឲ្យកូនហើយមានបងមានគេដឹងដល់មានគេដឹងគេនិយាយបងប្អូនគេនិយាយថាឲ្យវាពងពួកយើងបានដល់ប៉ុណ្ណឹងថាខ្ញុំឲ្យវាពងពួកខ្ញុំចោះប៉ុន្តែថ្ងៃក្រោយខ្ញុំយកនឹងប្រាប់វាមិនបានប៉ាធ្វើអញ្ចឹងហើយខ្ញុំទៅប្រាប់វាថ្ងៃមុននេះតាឥឡូវវា30វាមានប្តីខ្ញុំប្រាប់វាមិនបានប៉ាធ្វើអញ្ចឹងពូប៉ាស្នាញ់កូនឯងដាស់ all it is គាត់ថាដេញខ្លួនឯងទៅយកទឹកមួយម៉ាត់ហ្នឹងក៏មិនខុសអីទេប៉ុន្តែប៉ាសុកចិត្តខុសខ្លួនឯងអ្នកយកទឹកឲ្យកូនញ៉ាំហើយទុកឲ្យកូនចាំមិនក៏គាត់ធ្វើថ្ងៃហ្នឹងអត់ដឹងទេទៅថ្ងៃក្រោយបើគាត់លើកអាហ្នឹងមកញើដឹងថាគាត់ស្នាញ់អញប៉ុណ្ណាដែលចំងាយទៅយកទឹកដូចតែគ្នាសុកចិត្តយកទឹកមកឲ្យកូនអានឹងថាទុនពេកប៉ិនខ្ញុំសុកចិត្តទុនដើម្បីជោគជ័យដល់ថ្ងៃក្រោយទៅនិយាយអីមួយវាទៅវាចង់អត់រៀនវាប្រាប់ថាប៉ាខ្ញុំអត់ចង់រៀនទេថាកូនកូនឯងឈប់រៀនបញ្ហាចេះបើកូនឯងរៀនតែមួយថ្នាក់មួយសមេះតែមួយថ្នាក់មួយសមេះក៏បានដែរឲ្យតែប៉ាអស់ចិត្តដល់បើរៀនចប់បានមាស្ទ័របើយកសញ្ញាបានមកឲ្យខ្ញុំមួយថានេះប៉ាឯងចង់បានហើយខ្ញុំឃើញអានឹងឃើញសញ្ញាបត្រនឹងទេណាទទួលខ្លួនឯងថាព្រមទទួលថាថាទុនតាមវាចុះប៉ុន្តែដើម្បីជោគជ័យបាទខ្ញុំសូមជូនទៅអាលេខ16ម្ដាយធ្វើមែនទេមាន16 15មិញខ្ញុំបើកម្លង15មេដាបេដាស្ម័គ្រចិត្តជួយក្នុងសាលាតើមេដាបេដាជួយបានខ្លះបើយើងអត់ចេះអីផងទៅជួយបានខ្លះទៅសាលាជួយបានច្រើនណាស់
បើឪពុកម្ដាយមិនចេះអីគ្រាន់តែទៅសាលាហ្នឹងទៅស្ម័គ្រចិត្តមួយលោកគ្រូលោកគ្រូចង់ឲ្យខ្ញុំមកជួយអីខ្ញុំមកជួយបានមួយថ្ងៃមួយម៉ោងអាហ្នឹងមិនដឹងនៅស្រុកខ្មែរយើងហ្នឹងមានទម្លាប់អញ្ចឹងហើយឬនៅបើពីដើមអត់សោះណាលោកគ្រូបាទពីដើមអត់សោះឥឡូវហ្នឹងក៏ខ្ញុំមិនតន់នឹងមានអត់ទេប៉ិនខ្ញុំចង់បង្ហើបអាហ្នឹងប្រាប់ថាគេនៅណេះម៉ែឪតែអត់ចេះអីដូចគ្នាគេទៅអង្គុយសំកងណាស់ណាគេប្រាប់គ្រូមានអីខ្ញុំជួយបានគេមានអីគ្រាន់ឲ្យជួយរៀបកដាស់ឲ្យគេអញ្ចឹងទៅគ្រូហៅមកជួយរៀបកដាស់អញ្ចឹងទៅដែលចំណេញយ៉ាងម៉េចឥឡូវយើងម៉ែឪអត់ចេះអីសោះប៉ិនទៅជួយគ្រាន់រៀបកដាស់ឲ្យគ្រូដើម្បីគ្រូស្រួលចែកឲ្យកូនសោះហើយឈោមើលពីក្រោយទៅកាលណាមានវាសំខាន់មួយទៀតមានភ្នែកមកគូទៀតគ្រូនៅខាងមុខមើលអត់ឃើញទាំងអស់ទេគ្រូនៅខាងក្រោយឃើញអមែភ្នែកមកគូចំណាយពុកនឹងក្រោយឃើញម្ល៉េះជួយបានទាំងអស់ហ្នឹងហើយហើយកាលណាជួយអញ្ចឹងនឹងដឹងពីកូនយើងរឹកពីបញ្ញាវិបមកខ្ញុំអាហ្នឹងខ្ញុំលើកឧទាហរណ៍មួយទៀតម្ដាយហ្នឹងគាត់ឆ្ងល់កូនគាត់ហ៊ានវិបមកវាត្អូញតែខ្ញុំរៀនមិនការបង្រៀនមិនការចេះមួយជាមួយគាត់សុំអង្គុយមើលឲ្យឆ្នាក់ខ្ញុំចេះថាពិសេសមួយនៅខាងក្រោយមានទូកញ្ចក់មួយមានទូកញ្ចក់មានបន្ទប់មួយមានកញ្ចក់បាននេះកូនសិស្សចូលមករៀនអត់ដាណាអង្គុយក្នុងកញ្ចក់ទេហើយម្ដាយសុំអង្គុយមើលដល់ម្ដាយសុំអង្គុយមើលអាកូនសិស្សជើងល្អមិនអង្គុយក្រោយផុតពេលខ្ញុំនិយាយងាកទៅវាធ្វើត្រូវពេលខ្ញុំកលែងមកផុតវាយកក្រដាសគប់គ្នាហើយម្ដាយឃើញអាហ្នឹងមួយតាម្ដាយអត់ចេះអីមែនប៉ុន្តែគាត់មកជួយឃើញក៏ឃើញឃើញច្បាស់កូនអញអញ្ចឹងដល់បានរៀនមិនកើតថាលោកគ្រូនឹងអត់កើតដល់តែពេលចេញផុតខ្ញុំប្រាប់ម្ដាយអត់ដឹងចុះអត់ឃើញវាបោះក្រដាសឯណាខ្ញុំហ្នឹងខ្ញុំថា he seemed to be all right today ខ្ញុំប្រាប់ថាកូននឹងមើលទៅអត់អីគេថាក៏មិនអីគេថា he's mine គាត់ថាជាអង់គ្លេសថាអូអានឹងផោះខ្ញុំបើញ៉ៃមែនទេណាទៅដល់ផ្ទះទៅហើយហ្នឹងដល់ផ្ទះទៅហើយអាកូនដល់ឃើញម៉ែចេញមកបន្ទប់វាភ័យអូភ័យមុខវាអត់ឈាមអានឹងមួយដែលខ្ញុំជម្រាបជូនថាឪពុកម្ដាយមិនចាំបាច់ទៅដុកទើអង្គជំនឿទៅជួយសាលាទេអត់ចេះអីក្រៅតែស្ម័គ្រចិត្តប្រាប់លោកគ្រូអ្នកគ្រូខ្ញុំចង់ជួយសាលាទៅដល់ពេលលោកគ្រូប្រាប់ឲ្យកូនសិស្សធ្វើអីធ្វើអីយើងដឹងណែគ្រូគេបង្រៀនចេះបង្រៀនចេះអ្នកការលំហាត់ពីលេខ1ដល់លេខ21អាលេខសេះគូដល់អញ្ចឹងយើងដឹងកូនយើងត្រូវធ្វើអីមិនអត់ផ្ទះមានវាមិនអត់ផ្ទះកូនក្មេងមួយចំនួនដែលម៉ែអត់តាមអតីតដល់អត់ចូលស្ម័គ្រចិត្តវាប្រាប់មិនអត់ផ្ទះអត់មានអីធ្វើទេលោកគ្រូអត់ឲ្យធ្វើទេនឹងធ្វើចាប់ហើយថាបាត់ហើយហើយជួបយើងដឹងបើធ្វើពី1ដល់21អាលេខ1ហើយលេខសេះហ្នឹងគឺលេខ1លេខ3លេខ5អញ្ចឹងសុំវាមើលទៅឃើញទេយើងចំណេញម៉ែឪបើសុំគ្រូឲ្យគ្រូគេទទួលឲ្យយើងជួយយើងចំណេញមួយទៀតមានជួយតែអញ្ចឹងជួយឡាយដូចថាគ្រូគេចង់នាំកូនសិស្សចេញតារាលេងក្រៅដូចដើរទៅរើសសម្រាមអាហ្នឹងឧទាហរណ៍ខាងខ្ញុំញយណាគេនាំកូនសិស្សរើសសម្រាមគេហៅម៉ែឪទៅជួយមានឲ្យម៉ែឪទៅរើសសម្រាមឲ្យម៉ែឪទៅជួយជាភ្នែកមួយគូទៀតពីរគូទៀតពួកកូនសិស្សទៅ40នាក់គ្រូម្នាក់ឯងមើលអត់អស់ទេម្ល៉េះគេចែកកូនសិស្សទៅជា4ក្រុមម្នាក់យក10នាក់ម្នាក់យក10នាក់ឯងដើរទៅអានេះតាមលោកគ្រូអ្នកនេះអ្នកតាមនេះម្ល៉េះឲ្យអានឹងជាជំនួយមួយដែលយើងដឹងសាលាចេញមកស្អីថ្មីថ្មីសម្រាប់កូនសិស្សធ្វើនឹងដឹងអានឹងបើថាជោគជ័យមេដាបេដាដែលកូនសិស្សដែលរៀនបានឆ្ងាយគឺភាកច្រើនគេចូលស្ម័គ្រចិត្តហ្នឹងឯងសុំសារពីតាមត្រង់ខ្ញុំមិនដែលស្ម័គ្រចិត្តអីទេវាមួយអាងខ្លួនឯងធ្វើការនៅសាលាហើយឲ្យឃើញហើយអស់ហើយវាអត់មានពេលទៅស្ម័គ្រចិត្តពីប្រពន្ធខ្ញុំក៏ធ្វើការដែរម្ល៉េះអត់បានស្ម័គ្រចិត្តប៉ុន្តែឲ្យតែមានប្រជុំទៅជួយទៅស្ដាប់តែអីចង់ដឹងសាលាគេឲ្យប៉ុណ្្នឹងអីខ្លះបាទអានឹងគឺមេដាបែរថាអាចជួយអានឹងមិនដឹងសុខខ្មែរមានអត់ទេឥឡូវនេះណាប៉ុន្តែចេះមួយទៀតសុំកុំអោយច្រឡំថាម៉ែឪទៅនឹងដើម្បីទៅក្លំចាប់កំហុសកូនមិនមែនរឿងនឹងទេបាទហើយបើសិនជាឃើញក៏គុំនិយាយអីទាំងអស់ពីនឹងចង់និយាយចាំមកផ្ទះចាំនិយាយតិចតែនិយាយខឹងនេះទៅវាយកូនមុខគ្រូអានឹងរឿងកូនវាស្អប់យើងថ្ងៃក្រោយវាស្អប់វិញនឹងហើយអរគុណបានលើកចំណុចហ្នឹងប៉ិនអាលក្ខណៈមួយខ្ញុំឃើញអាជឿនឹងល្អវាបោះកដាស់មុខម្រាយវាខ្ញុំសើចបាទហើយអរគុណបានលើកចំណុចហ្នឹងមិនមែនតែក្លំមើលកូននេះប៉ិនទៅរៀនអំពីកូនឲ្យឃើញច្រើនពីចេញលេងអ្នកយើងម្ដាយចូលប្រគុណផ្លេតចេញមកមើលឈោមើលកូនពីចម្ងាយកុំចូលចំមើលថ្មកូនអញលីមួយណាគេខ្លះឃើញអានឹងក៏ឃ្លាំដែរប៉ុន្តែនៅតែមើលការខុសត្រូវហ្នឹងឯងក៏សង្កេតយើងបាទសង្កេតបាទបាទហើយចំណុចមួយនេះទៀតអានឹងក៏តាក់ទងជាមួយខ្ញុំមិញហ្នឹងអាលេខ17ហ្នឹងលេខ16ហ្នឹងមកតាក់ទងមួយថាបើម៉ែអីបានខ្ពស់
កូនសិស្សក៏ងាយកូនក៏ងាយរៀនបានតែឆ្ងាយដែរវាសំរុំឲ្យគេថាអញ្ចេះជប់បើម្ដាយធ្វើការនៅក្រៅផ្ទះខុសពីម្ដាយធ្វើការក្នុងផ្ទះបណ្ណាម្ដាយធ្វើការក្នុងផ្ទះហើយមានផ្ទះម្ដាយធ្វើការក្រៅផ្ទះគាត់រវល់ទៅធ្វើការទៅក៏មកវិញគាត់ប្រញាក់ដៃរហូតម្ដាយធន់នឹងគឺកូនចៅច្រើនរៀនបានតែឆ្ងាយដែរគេយល់តែអញ្ចឹងរឿងអីដល់មកដល់ផ្ទះឃើញម្ដាយប្រញាក់ដៃកូននឹងយើងដាក់ការងារមកធ្វើខ្លះទៅវាជួយធ្វើការមួយយើងវាអណិតម្ដាយផងវាគិតពីម្ដាយផងហើយដល់វាធ្វើការមួយម្ដាយយូរយូរទៅវាដឹងអារម្មណ៍ម្ដាយម្ដាយអញខំធ្វើការក្រៅហើយមកដល់ផ្ទះខំធ្វើនៅទៀតហើយអូមកដល់ពេលមើលទូរទស្សន៍ក៏អត់មើលក៏ចិត្តសិតចិត្តអង្គុយមើលសភៅដេញឲ្យយើងចូលគេងហើយយើងពងធ្វើស្អីគេពងធ្វើលំហាត់ព្រោះយើងក៏អង្គុយធ្វើការប្រកបដែរអានឹងហើយជាគំរូមិនបានគេថាអញ្ចឹងពីព្រោះកូនណាដែលម៉ែទៅរៀនទៅធ្វើការនៅក្រៅផ្ទះបានទៅរស់ស៊ីក្តីទៅធ្វើការ office ក្តីស្អីក្តីពួកនឹងមកវិញមានការធ្វើដល់មានការធ្វើដេញឲ្យកូនទៅគេងឲ្យដេញឲ្យកូនរៀនខ្លួនឯងក៏មានការធ្វើដល់អញ្ចឹងអាកូនវាមើលតាមគំរូម៉ែដែរម៉ែបើកសភុដែរណាមានម៉ែអង្គុយមើលទូរទស្សន៍ដេញឲ្យកូនមើលសភុណាអាហ្នឹងតាក់ទងដូចយ៉ាងឯងបាទអាហ្នឹងចំពោះម៉ែដែលណែខ្ញុំហៅថាម៉ែដែលល្អហើយម៉ែយងឯហ្នឹងបាទបាទតែម៉ែមួយប្រភេទទៀតណាអ្នកនិយាយហ្នឹងមិនមែនដាក់ទោសគាត់ទេណាគាត់ឲ្យគាត់ភ្ញាក់ខ្លួនឡើងអាម៉ែមួយប្រភេទទៀតដែលគាត់ទៅធ្វើការក្រៅផងអីផងគាត់មកដល់ផ្ទះគាត់បួមកតុងតាំងក្នុងក្តាំងស្ទើរតែរងថ្ងៃអានឹងក៏បំផ្លាញគ្រួសារដែរបាទបាទតែបាទបាទហ្នឹងហើយបាទអឺទៅជ្រើសរើសអាហ្នឹងបាទលេខ17គឺនិយាយអំពីជីវភាពនិងកិត្តិយសរបស់គ្រួសារនិងការសិក្សារបស់ក្មេងបាទន័យថាម៉េចបើម៉ែឲ្យមានកិត្តិយសខ្ពស់ក្នុងសង្គមហ្នឹងអាកូនហ្នឹងក៏ប្រទៅតាមហ្នឹងដែរមានទាំងអស់ហ៎យើងហៅថាមានជីវភាពគួរសមបាទមានជីវភាពបាទមានជីវភាពគួរសមហ្នឹងទៅអាពាក្យថាណែមានកិត្តិយសក្នុងសង្គមហ្នឹងខ្មែរយើងធំណាស់ធំបាទហ្នឹងហើយបាទបាទយល់ហើយបាទបាទមិនមែនបានទេថាជឹងទេបាទបាទគេនិយាយថា 20% នៃសិស្សនៅសហរដ្ឋអាមេរិកគេចាត់ទុកជាកូនអ្នកក្រ 20% ហើយ 30-40% ទៀតគឺកូនអ្នកដែលរៀនបានប្រកែហើយដែលមកពីក្រដែរអាហ្នឹងគេអាហ្នឹងជាស្ថិតិណាប៉ុន្តែគេថាជាកាលណាម៉ែឪមានការងារអីល្អត្រឹមជីវភាពគ្រប់គ្រាន់ហ្នឹងម៉ែឪអាចមានលទ្ធភាពនឹងជួយបន្ថែមជួយអប់រំកូនបន្ថែមសម្រាប់ឲ្យប្រឡងអាប្រឡង SAT គឺប្រឡងសម្រាប់ទៅសាកលវិទ្យាល័យគេជួយណែនាំឲ្យកូនគេគេនាំកូនគេទៅរៀនថែមទៅអាហ្នឹងលើកឧទាហរណ៍ខ្ញុំបានជូនបណ្ឌិតខ្ញុំឲ្យកូនខ្ញុំប្រឡងសាកលទី1ខ្ញុំដឹងបន្ទុកនឹងអត់ចង់បានទេអញ្ចឹងគាត់អាចទៅរៀនទៀតទៅអាថ្នាក់រៀនហ្នឹង2ខែហ្នឹងជាង2000ហើយខ្ញុំគឺគិតមើលខ្លាំងមើលគេថាអាហ្នឹងគឺអាហ្នឹងខ្មែរយើងហៅរៀនគួហ្នឹងហីអឺអាហ្នឹងគួហ្នឹងដូចគួអញ្ចឹងប៉ុន្តែអាហ្នឹងដោយសំណាងពួកខ្ញុំអាចរត់រួចនឹកថាបើសិនអាហ្នឹងដូចបន្ទុកខ្ញុំមើលទៅអាចបានដល់អាលេខដែលចង់ផុតលេខអាផុតលេខដល់ដាក់ទៅ2400បាន2200អឺ2200អាសាឡាណាក៏ចង់សម្ភារវិញដែរអាហ្នឹងចឹងឯងអាហ្នឹងខ្ញុំមើលឃើញយ៉ាងឯងមិនថាចាយ2000ដើម្បីអាហ្នឹងខ្ញុំសុខចិត្តព្រោះអាហ្នឹងជាកិត្តិយសមានតែកូននេះកិត្តិយសយើងជាឪពុកម្ដាយដែរអាហ្នឹងគឺជីវភាពយើងគ្រប់គ្រាន់យើងអាចជួយចឹងឯងដល់អាហ្នឹងបានជីវភាពប្រតតងដល់ហ្នឹងឯងហើយខ្ញុំបញ្ជូនទៅប៉ិនអ្នកខ្លះគេអត់បញ្ជូនទៅឬក៏ជូនកាលអ្នកខ្លះគេយល់ថាមិនសំខាន់អាពេលហ្នឹងខ្ញុំនិយាយពីបន្ទុកប៉ុន្តែបន្ទុកនឹងក៏ដោយកូនខ្ញុំវាសប្បាយចិត្តនឹងរៀននេះបើគ្រាន់តែបន្ទុកឲ្យកូនឯងរៀនយកបន្ទុកល្អប៉ុន្តែវាអត់ចង់ទៅរៀនហើយវាទៅទាំងល្ងៅអាហ្នឹងក៏អត់ដែរនេះគឺចង់ទៅរៀនហ្មងវាចង់ទៅរៀនចឹងឯងអាហ្នឹងខ្ញុំមើលតាមនឹងដែរបាទម្ល៉េះហើយបើម៉ែឪមានសមត្ថភាពអាចបញ្ជូនទៅបានជិះបញ្ជូនទៅអាដូចខ្ញុំជំរាបពីកម្មវិធីប្រហែលថ្ងៃមុនពីថ្ងៃសុខមុននេះអញ្ចឹងដែលបើរឿងរៀនគួហ្នឹងបើថាម៉ែឪបញ្ជូនបានបញ្ជូននេះខ្ញុំអត់ខ្វាត់អត់អីទេជិះបញ្ជូនដល់ទៀតប៉ុន្តែខ្ញុំចង់រកអង្ការហ្នឹងខ្ញុំចង់រកវិធីមួយដើម្បីឲ្យកូនសិស្សដែលម៉ែឪមិនអាចបញ្ជូនទៅរៀនគួបានអាចទៅសួរចម្លើយសួរឲ្យធ្វើលំហាត់បានខ្លះៗបាទពួកគេយល់ពីសារៈសំខាន់មាតាបិតាដែលកូនសិស្សរៀនបានឆ្ងាយគេយល់ពីសារៈសំខាន់ពីអាហារដែលកូនញ៉ាំ
ជីវជាតិដែលវិញ្ញាណហ្នឹងអូវាមានគ្រប់គ្រាន់គេមិនមែនចិត្តថាកូនទៅបើថានៅខាងខ្ញុំហ្នឹងខ្ញុំមិននិយាយដឹងស្រុកខ្មែរមែនបើខាងខ្ញុំទៅចិត្តតែ hamburger អីចឹង fry រាល់ថ្ងៃចឹងអត់ទេគេមានម្ហូបដែលមានជីវជាតិគ្រប់គ្រាន់មានប្រូតេអ៊ីនមែនគ្រប់គ្រាន់ហ្នឹងគឺអាហ្នឹងវាជួយឲ្យកូនមួយរូបរាងវាមិនលូតលាស់មកលូតលាស់ត្រឹមទៅហើយវាមិនកំាប់ពេកវាមិនសំកូមពេកដល់រូបរាងគ្រប់គ្រាន់ក្មេងអាយុ7 8ឆ្នាំវាទៅសុបាយចិត្តវាសុបាយចិត្តអាសុបាយចិត្តហ្នឹងឯងដែលធ្វើឲ្យវាមានទំនុកចិត្តថាអញគាត់បានដែរតាអាហ្នឹងនិយាយពីរូបសម្បត្តិទេប៉ុន្តែក្មេងដែលទៅរៀននៅសាលាទៅដល់កំាប់ពេកទៅធាត់បែកស្គមពេកអញ្ចឹងទៅវាដល់ទៅអាគេប្រាប់ពិសេសស្រុកខ្មែរវិញស្រុកខ្មែរអត់មានច្បាប់ហាមមិនឲ្យហាអាកំាប់ទេសុខខ្មែរអាណាហាកម្ពុជាហៅអញ្ចឹងទៅអាណាហាកតឿហៅអញ្ចឹងទៅអត់មានច្បាប់គ្រូឯណាមកស្រែកប្រែហេកុំហៅអញ្ចឹងពីពេលហ្នឹងអាក្រក់ខ្ញុំមិនដឹងដែរប៉ុន្តែតាមខ្ញុំចាំកាលខ្ញុំអាណាហៅខ្ញុំអាកេវអាសលៀងអាខ្វាក់ហៅស្រែកចិត្តបាទអានឹងគឺថាខ្ញុំថាមិនចាំបាច់ច្បាប់ទេវាជាសុជីវធម៌ជីវធម៌វិន័យរបស់សិក្សាធិការហ្នឹងគួរតែមានបាទបាទបាទបានទៅដល់អានឹងបានថាអាមហូបអាហារនឹងជួយច្រើនជួយដល់ការខួរក្បាលផងអីផងអានឹងទៅខាងពេទ្យបានគេដឹងបញ្យលខ្ញុំមើលដែរព្រោះគាត់ថាវាវែងឆ្ងាយបាទឥឡូវទៅលេខ16គាត់ថាប៉ិនទៅចេះលោកណែមិនក្បាលក្បាលទៅទៀតតាញ់ជ័យរឿងមហូបអាហារជីវជាតិបានល្អណាស់ខ្មែរយើងអ្នកក្រគេស្រែកមកថាអើយក្រយ៉ាងនេះលោកគ្រូហើយក៏និយាយពីរឿងវីតាមីនអេនោះឲ្យខ្ញុំធ្វើម៉េចណាម៉ែយើងគេតែងថាអញ្ចឹងក៏ប៉ុន្តែជាច្រើនអ្នកហ្នឹងគឺគាត់ឆ្លើយមកអញ្ចឹងគាត់មើលរំលងគាត់ចេះតែមើលថាគាត់ហ្នឹងអត់បាទគាត់មើលតែប៉ុណ្ណឹងណាបាទបាទដល់អញ្ចឹងគាត់មើលរំលងអាបញ្ហាហ្នឹងតាមពិតណានៅស្រុកខ្មែរក៏គោកក្តីហ្នឹងហើយមិនមែនចាំបាច់ថាទាល់តែថ្លៃទេបាទគាត់ថាត្រីជៀនក៏គ្រប់គ្រាន់ដែរជៀនអាចអន់ត្រង់មានខ្លាញ់ទេបើត្រីយកមកអាំងទៅហើយញ៉ាំជ្រលក់ទឹកត្រីក៏មានប្រូតេអ៊ីនដែរអអមានអាចប្រូតេអ៊ីនហ្នឹងយ៉ាប្រូតេអ៊ីនហ្នឹងមានតែមានអីមានចាំបាច់ត្រីទៅរស់អាត្រមមែនណាគាត់ថាត្រីក៏ចោះត្រីចង្វាហ្នឹងក៏បានដែរមកហើយយើងមាននឹងមុខប៉ុន្តែយើងអត់ដឹងយើងថាតល់ថាអា hamburger តល់ទៅ KFC ដូចគេទៅកូនគេមែនទេកុំគិតអញ្ចឹងណែខ្ញុំលើកឧទាហរណ៍មួយចែកមួយលោកគ្រូយ៉ាងងាយណាណែខ្ញុំអត់ដឹងទេប៉ុន្តែដល់មកពិសោធន៍ខ្លួនឯងមកទើបដឹងថាស្លឹកមរុំណាគ្រូស្លឹកមរុំណាគឺជាថ្នាំផងគឺជាជីវជាតិណែមានប្រូតេអ៊ីននៅក្នុងនឹងសម្បើមណាផងបាទមរុំអូយស្លឹកមរុំអត់ចាំបាច់អីច្រើនទេគ្រាន់តែពងមាន់តែមួយឬក៏ពងទាតែមួយឬក៏ពីរនឹងឯងហើយនឹងស្លឹកមរុំនឹងស្កោស៊ុបមួយឆ្នាំបានបាទបាទបាទហូបបានអញ្ចឹងហ្មងបាទបាទអញ្ចឹងមកថាហូបបានអូយគឺខាងនឹងជួយក្មេងសម្បើមណាជាជាងពីពួកខ្ញុំធ្លាប់នៅជាមួយនឹងអ្នកក្រមួយចំនួនគេហៅថាបាយនឹងអំបិលបាយនឹងអំបិលរបស់គាត់នឹងអំបិលមែនបាទបាទបាទអំបិលសុតសាតតែហ្មងបាទបាទបាទកាន់អំបិលគ្រាប់មួយខាងក្តាប់ដៃមួយខាងបាទហើយប៉ុណ្្នឹងក៏ថាក្រណាស់ក៏មានតែប៉ុណ្្នឹងប៉ុន្តែមែនទេគឺអត់ចេះឆ្នៃបាទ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 នៅសុកសែចេះឆ្នៃទៅសូមបីតបាយនឹងអំបិលនឹងក៏ឆ្ងាញ់ដែរបាទបាទតែក៏អត់ចេះឆ្នៃចង់បញ្ញាបងប្អូនឲ្យយល់ពីរឿងហ្នឹងដើម្បីមុនយើងចូលទៅកម្មវិធីមួយទៀតពីព្រោះណែតំណឹងល្អដែលខ្ញុំចង់ជម្រាបបងប្អូនហ្នឹងគឺថាលោកគ្រូវាយោបានណែស្ម័គ្រចិត្តនឹងជួយកម្មវិធីសិក្សារបស់ណែកម្មវិធីអមកពិតហ្នឹងណែមួយអាទិត្យចេះតែបន្ថែមម៉ោងទៅបន្ថែមម៉ោងទៅបន្ថែមម៉ោងទៅឬក៏ថាមួយអាទិត្យពីរម៉ោងអីយ៉ាងតិចចឹងទៅណាតទៅណាអាហ្នឹងសុំបងប្អូនណែអ្នកចូលចិត្តស្ដាប់រឿងអប់រំយុវជនដែលចង់រៀនបានល្អចង់ណែធ្វើដំណើរទៅរកអនាគតជីវិតបានល្អអីហ្នឹងស្ដាប់ការអប់រំនឹងប្រសើរក្រៃណាប្រសើរកុំទៅស្ដាប់អារឿងគេជេរគ្នាអីណានោះណាខំប្រឹងធ្វើម៉េចតម្រង់ជីវិតយើងឲ្យបានប្រសើរឡើងទៅអ
អានឹងយើងជោគជ័យក្នុងជីវិតហើយទៅថ្ងៃក្រោយបាទនេះជានេតិកពិតមតិខ្មាំងសូមជម្រាបលាប៉ុណ្ណឹងសិនម៉ោងនេះលោកគ្រូបាទសូមជម្រាបលាសូមអរគុណប្រិយមិត្តទាំងអស់សូមអរគុណហើយចាំជួបគ្នានៅថ្ងៃក្រោយទៀតបាទសូមជម្រាបលា